ngày ní mà thưa mà hộp hàไปอย่างนี้hộpไอจมบองโอนจมเจียงได้ធ្វើការនៅទីនេះចឹងណាលើកុំឲ្យខាត់ពេលយូរយើងមកធ្វើម្ហូបទាំងអស់គ្នានេះគឺសាច់ដែលខ្ញុំបានត្រៀមទុកចាខ្ញុំទិញយកមកធ្វើអាហារពេលល្ងាចចឹងណាហើយយើងមានផ្លាសេពេលព្រឹកខ្លាចវាខូចវាអីចឹងទៅចឹងយើងពេលថ្ងៃយើងចាប់ផ្ដើមយកចេញមកធ្វើម្ហូបហើយនេះគ្រួសារខ្ញុំដែលគាត់បានចូលធ្វើម្ហូបថ្ងៃនេះគឺពិសេសខ្លាំងមែនតើដែលគាត់បានមកធ្វើម្ហូបណាមិនងាយបានចូលធ្វើម្ហូបទេតែបានចូលធ្វើហើយម្ហូបនឹងដឹងតែអស់ពីចានហ្មងបើមិនសរសើរមិនខ្លាចថ្ងៃក្រោយឡើងធ្វើឥឡូវយើងក៏ចាប់ផ្ដើមបុកទឹកត្រីចាហើយនេះគឺយើងមានអាំងសាច់ហើយមានឆាក្តៅសាច់ទាចឹងណាបងប្អូនហើយមានតែសាច់គោសាច់ទាហើយសាច់ជ្រូកទៀតណាមាន3មុខណាបងប្អូនអរគ្នាយើងចាប់ផ្ដើមបុកទឹកត្រីហើយនេះគឺហៅពួកគាត់មកហូបអីអញ្ចឹងណាហើយមិញហ្នឹងជាងដែលគាត់បានមកធ្វើផ្ទះចាហើយអញ្ចឹងយើងហៅគាត់ហូបអីលើកទឹកចិត្តគាត់តិចអញ្ចឹងណាបងប្អូនអរគ្នាជាទឹកចិត្តដែលយើងម្ចាស់ផ្ទះហ្នឹងហើយយើងក៏ចាប់ផ្ដើមមកបេះបន្លែប្លុកហូបជាមួយនឹងសាច់អញ្ចឹងណាបងប្អូនហើយនេះគឺជីងកាមដែលខ្ញុំបានចូលបេះក្នុងរោងហើយចេញមកវិញគឺមកបេះម្ទេសថែមហើយនេះជាបន្លែដែលយើងផ្ទាប់ជាមួយនឹងសាច់ណាមានស្ពៃមានអីនិយាយទៅបន្លែប្លុកហ្នឹងសិតតែរបស់ខ្លួនឯងទេបងប្អូនអរគ្នាតែសក់ហ្នឹងគឺខ្ញុំទិញគេដែរគឺស្អាតបានដាំមកហើយមើលទឹកត្រីគឺទំនងមែនតើនេះទិដ្ឋភាពនៅក្នុងចំការរបស់ខ្ញុំនៅមុខផ្ទះរបស់បងខ្ញុំនិយាយថាទិដ្ឋភាពឡើងស្រស់ស្រាយមែនតើហ្មងហើយខ្យល់ឡើងត្រជាក់ឥឡូវក៏ចាប់ផ្ដើមអាំងសាច់ហូបអីដាក់ជាក់អញ្ចឹងណាបងប្អូនហើយមកមុខនេះអាំងសាច់បដាយើងហូបបដាចាមានមឹកមានអីទៀតនេះមឹកគឺវាធំនឹងសិតតពងហ្មងបងប្អូនអរគ្នាចាទិញវគ្គនេះគឺត្រូវចិត្តតែម្ដងហើយសាច់វិញឡើងស្រួយឆ្ងាញ់ចាឥឡូវចាប់ផ្ដើមមកហូបអីនោះគឺជាងណាហ្នឹងហើយគឺលើកទឹកចិត្តគាត់ខ្លះអញ្ចឹងណាហើយក៏ហូបអីជុំបងប្អូនទាំងអស់គ្នាមិនមានអីច្រើនទេគ្រាន់តែជាទឹកចិត្តតិចតួចដែលយើងជាម្ចាស់ផ្ទះអញ្ចឹងណាបងប្អូនបង្កើតភាពស្និទ្ធស្នាលហើយគាត់ធ្វើផ្ទះយើងក៏បានស្អាតហើយលឿនទៀតឥឡូវមកអង្គុយញ៉ាំអីដែរកំដរអញ្ចឹងណាអង្គុយនឹងហើយបើអង្គុយស្ងៀមវាមិនកើតតតែហូបអីបើអង្គុយមើលមុខមិនចេះទៀតតតែចូលទៅហ្នឹងណាធ្វើដោយខ្លួនឯងហ្នឹងចេះអញ្ចឹងដាក់មើលដល់ដាច់មុនគេហ្មងដាច់អីដាច់ផ្ងាទៅហ្មងឥឡូវយើងមកភ្លក់មើលសិនបើថាអង្គុយហ្នឹងហើយបើអត់ធោវាអត់កើតទេតតែហូបបន្ទាប់ពីយើងដាក់ស្ពៃក្តោបដាក់បន្លែដាក់អីរួចហើយចាយើងមកផ្ទាប់ជាមួយនឹងទឹកត្រីនេះឥឡូវដាក់មាត់ហើយចាគឺជាតិខ្លាំងមែនតែនហ្មងហើយមើលមាត់មិនបាច់និយាយទេនិយាយថាពេញមាត់ល្អណាស់ហើយក៏មិនសូវហ៊ានថតច្រើនដែរខ្លាចបងជាងគាត់អៀនអញ្ចឹងណាចឹងហើយមានតែថតខ្លួនឯងនឹងហើយវីដេអូក៏មានតែប៉ុណ្ណឹងអរគុណច្រើនបាយបាយ